ឡាយគាត់ចិត្តដល់1000នាក់ហើយក៏បានជួយផ្សព្វផ្សាយអាងទឹកភូមិយើងដែរគាត់ទុកកន្លែងឲ្យដៃគូហត់នឿយខ្លាំងពេលនេះពឹងលើសមត្ថភាពខ្លួនឯងសុទ្ធសាធត្រីរត់រួចហើយមិនមែនគាត់ខ្សោយទេតែនេះជាកម្លាំងត្រីព្រៃពេលឃើញគាត់អូស្ត្រីទើបឈិនវឹងដឹងថាត្រីដែលស្រីនោះធ្លាក់ទឹកកាលពីមុនប្រហែលជាត្រឹម20គីឡូជាងប៉ុណ្ណោះចំណែកដែលថារាប់សិបគីឡូនោះប្រហែលជាគាត់យល់ច្រឡំទេសូរសំឡេងនេះពីរោះណាស់អ្នកគ្រប់គ្នាតក់ស្លុតចង់តែលោតទៅជួយគេរើដងកាច់ត្រីចេញដើម្បីឲ្យគាត់អូសត្រីបានពេញលេញវិធីអូសត្រីនេះគឺកុំឲ្យដងកាច់កម្រើកទុកឲ្យត្រីហែលក្នុងទឹកទោះត្រីហែលឆ្វេងស្ដាំយើងក៏ត្រូវដើរតាមមាត់ច្រាំងដែរពេលត្រីហែលទៅស្ដាំយើងកាន់ដងកាច់តាមទៅតែបើត្រីហែលយឺតក៏ត្រូវសម្រួលដងកាច់តាមនោះដែរគ្រប់វិធីអូសត្រីគឺស្រដៀងគ្នារួមទាំងវិធីល្បីរបស់គ្រូនានាសូម្បីតែវិធីបដូរសង្វៀនរបស់លីតាម៉ៅវិធីបដូរសង្វៀននេះគឺចេះតែបដូរកន្លែងពេលជួបត្រីធំលីតាម៉ៅតែងចុះទឹកនេះជាប្រភពឈ្មោះវិធីនេះបើមិនឈ្នះលើគោកក៏ទៅប្រយុទ្ធក្នុងទឹកតែការចុះទឹកនេះគ្រោះថ្នាក់ព្រោះលីតាម៉ៅមានក្រុមការងារការពារវ៉ាត្រីធំមែនខ្លាំងណាស់ប្រញាប់ឡើងអ្នកណាទៅជួយដួសត្រីបើដួសមិនបានប្រយ័ត្នគេខឹងណាទីបំផុតគាត់ទប់បានត្រីញើផុតទឹកហើយគេហៅម្ចាស់អាំងឲ្យជួយដួសឈិនវឹងរវល់ថតវីដេអូប៊ីយុនតាវក៏ស្ម័គ្រចិត្តជួយបើត្រីនេះរបូតទៅប្រកាសជាមានរឿងធំតែប៊ីយុនតាវមានទំនុកចិត្តខ្ពស់បងប្រុសដួសបានហើយប្រាប់ខ្ញុំបើខ្ញុំឲ្យបន្ធូរសន្ទូចចាំបន្ធូរណាចាំបន្តិចទៀតអូខេឥឡូវនេះដួសឡើយបន្ធូរសន្ទូចបន្តិចអូខេបានហើយខ្លាំងណាស់ត្រីនេះមិនក្រោម25គីឡូទេកុំទាញខ្លាំងពេកប៊ីយុនតាវពិតជាជំនាញដួសត្រីមែនក្បាលត្រីចូលទៅក្នុងសំណាញ់ដួសហើយអ្នកគ្រប់គ្នាព័ទ្ធជុំវិញត្រូវហើយត្រីធំកុំប្រើដងសំណាញ់លើកត្រីបើមិនអញ្ចឹងដងនឹងបាក់ត្រូវចាប់ចិញ្ចៀនសំណាញ់តែម្ដងតែរឿងមិននឹកស្មានក៏កើតឡើងស្រាប់តែមានបញ្ហាអ្នកទាំងអស់គ្នាងឿងឆ្ងល់សំណាញ់ដួសត្រីបាក់ហើយពេលនេះស្ងាត់ឈឹងបងប្រុសប្រើសំណាញ់អីហ្នឹងត្រីធំដល់ថ្នាក់នេះនៅតែរបូតទៅទៀតទោះមិនមែនជាត្រីគាត់តែម្ចាស់អាំងក៏សោកស្ដាយដែរអ្នកទាំងអស់គ្នាខកចិត្តរបូតទៅហើយរបូតបាត់ហើយអាណិតគាត់ណាស់ខ្ញុំមើលហើយនៅតែឈឺចាប់ជំនួសឲ្យខ្ញុំធ្វើមិនទៀតទៅវិញទៅសំណាញ់នោះរបស់នរណាមើលស្លាកសញ្ញាគឺរបស់យូឈ្វ័នជីងហ៊ូអ្នកលក់សំណាញ់នោះប្រហែលជាត្រូវគេរិះគន់កប់មាត់ហើយអារម្មណ៍គាត់ពេលនេះគឺពិបាកពណ៌នាទឹកមុខគាត់ស្ងប់ស្ងាត់ណាស់ស្ងប់រហូតគួរឲ្យខ្លាចយូឈ្វ័នជីងហ៊ូថតទុកឲ្យអស់ដាក់លើបណ្ដាញសង្គមខ្ញុំចង់ឲ្យគេទទួលខុសត្រូវជាធម្មតាអ្នកនេសាទឃើញគេបានត្រីតែពេលនេះត្រីរបូតអ្នកទាំងអស់គ្នាមិនត្រឹមតែមិនសប្បាយចិត្តថែមទាំងមានអារម្មណ៍ឈឺចាប់ជាមួយគាត់សូម្បីតែអ្នកឡាយស្រីម្នាក់នោះអ្នកតាមដានឡាយគាត់រាប់ពាន់នាក់ក៏មានអារម្មណ៍ខកចិត្តដូចគ្នាមានគេទៅរិះគន់ក្នុងเพจហាងនោះហើយការរបូតត្រីរបស់គាត់អាចចាត់ទុកជារឿងសោកស្ដាយបំផុតប្រចាំឆ្នាំឈឺចាប់ណាស់ឃើញគាត់ខឹងសម្បាឈិនវឹងនិងអ្នកដទៃក៏នាំគ្នាសម្រាលអារម្មណ៍និយាយបែបនេះឲ្យគាត់ធូរចិត្តកុំអីបងប្រុសថ្ងៃក្រោយយើងអាចរកវាបានទៀត
ពេលទិញឧបករណ៍នេសាទជៀសវាងម៉ាកយូឈ្វ័នជាងហ៊ូទៅខ្ញុំធ្លាប់ចូលចិត្តដែរលើកនេះលេងចូលចិត្តហើយអាណិតតែនាងតូចហាមទេត្រីនេះរបូតពិតជាស្ដាយណាស់មកបងប្អូនជក់បារីមិនអីទេវីដេអូថតបានហើយយើងនឹងជួយផុសឲ្យត្រីធំម្លេះដឹងតែផ្ទុះការចាប់អារម្មណ៍ធម្មតាផលិតផលត្រីល្បីគឺដោយសារម្ចាស់ហាងឬក្រុមនេសាទមានឈ្មោះបោះសម្លេងម្ចាស់ហាងយូឈ្វ័នជាងហ៊ូក៏មានឈ្មោះល្បីដែរតែគាត់មិនសូវចេះប្រើបច្ចេកវិទ្យាថ្មីគាត់ជោគជ័យតែរឿងបណ្ដុះកូនស្រីម្នាក់ប៉ុណ្ណោះបើមិនមែនកូនស្រីគាត់ឈ្មោះហាមកជួយផ្សព្វផ្សាយទេប្រហែលជាហាងនេះបិទយូរហើយមិនអីទេបន្តនេសាទទៀតទៅអ្នកទាំងអស់គ្នាសម្រាកសិនចាំញ៉ាំបាយទោះត្រីរបូតតែវីដេអូរបស់ឈិនវឹងត្រូវបានគេចែកចាយពេញបណ្ដាញសង្គម